Assalamualaikum warahmatullahi wabarakatuh. សូមជម្រាបសួរបងប្អូនប្រិយមិត្តដែលកំពុងតាមដានការផ្សាយរបស់ទូរទស្សន៍មូស្លីមកម្ពុជាជួបជាមួយយើងខ្ញុំទាំងពីរនាក់នៅក្នុងកម្មវិធីសង្ខេបព័ត៌មានប្រចាំសប្តាហ៍ដែលព័ត៌មានជាតិជាដំបូងមានដូចតទៅសម្តេចនាយកហ៊ុនសែនអញ្ជើញបើកការរដ្ឋានសង់សង់មន្ទីរពេទ្យខេត្តត្បូងឃ្មុំតម្លៃជិត50លានដុល្លារនៅថ្ងៃទី1ខែមីនាឆ្នាំ2019នេះសម្តេចនាយកហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាអញ្ជើញជាអធិបតីភាពបើកការដ្ឋានសង់សង់មន្ទីរពេទ្យមិត្តភាពកម្ពុជាចិនត្បូងឃ្មុំដែលមានតម្លៃជិត50លានដុល្លារសហរដ្ឋអាមេរិកដែលជាជំនួយរបស់ចិនលោកវ៉ាងវិនធានឯកអគ្គរដ្ឋទូតចិនប្រចាំនៅកម្ពុជាក៏អញ្ជើញចូលរួមក្នុងពិធីនេះផងដែរមន្ទីរពេទ្យមិត្តភាពកម្ពុជាចិនត្បូងឃ្មុំដែលបើកការដ្ឋានសង់សង់គឺជាគម្រោងធំទី2ដែលជាជំនួយឥតសំណងរបស់រដ្ឋាភិបាលចិនមន្ទីរពេទ្យមិត្តភាពកម្ពុជាចិនត្បូងឃ្មុំសាងសង់លើផ្ទៃដីទំហំ 24,300 ម៉ែត្រការ៉េលើទំហំផ្ទៃដីសរុប 45,815 ម៉ែត្រការ៉េគម្រោងនេះសាងសង់ក្នុងរយៈពេល40ខែមន្ទីរពេទ្យនេះមានសភាពធំទូលាយហើយបំពាក់ទៅដោយគ្រឿងបរិក្ខារពេទ្យទំនើបទៀតផងមន្ទីរសុខាភិបាលខេត្តត្បូងឃ្មុំមានបុគ្គលិកមន្ត្រីសុខាភិបាលចំនួន998នាក់ក្នុងនោះមានស្ត្រី467នាក់មានមន្ទីរពេទ្យបង្អែកចំនួន6មណ្ឌលសុខភាពចំនួន68និងប៉ុស្តិ៍សុខភាពចំនួន2ដែលគ្របដណ្ដប់ប្រជាជនប្រមាណ 443,310 នាក់សូមបញ្ជាក់ថាមន្ទីរពេទ្យធំថ្មីនេះមានតម្រូវការបុគ្គលិកជំនាញប្រមាណ456នាក់បន្ថែមទៀតមន្ត្រីធនធានទឹកទូតទាំងប្រទេសទទួលបានរថយន្តដឹកនឹងស្ទូចពីរដ្ឋមន្ត្រីលឹមគឹមហៅត្រៀមដឹកទឹកចែកជូនប្រជាពលរដ្ឋខ្វះខាតប្រើប្រាស់នារដូវប្រាំងនេះនៅព្រឹកថ្ងៃទី28ខែកុម្ភៈឆ្នាំ2019នេះលោកលឹមគិនហៅរដ្ឋមន្ត្រីក្រសួងធនធានទឹកនិងអូតូនិយមបន្ទាប់ពីបានប្រកាសរថយន្តដឹកស្ទូចដល់មន្ទីរធនធានទឹកនិងអូតូនិយមនៃខេត្តចំនួន20រួចមកបានបន្តប្រកាសរថយន្តដឹកស្ទូចចំនួន5គ្រឿងទៀតជាលើកចុងក្រោយជូនដល់មន្ទីរធនធានទឹកនិងអូតូនិយមនៃខេត្តកោះកុងខេត្តព្រះសីហនុខេត្តរតនគិរីខេត្តមណ្ឌលគិរីនិងរាជធានីភ្នំពេញលោករដ្ឋមន្ត្រីបានលើកឡើងថាការប្រកាសរថយន្តដឹកស្ទូចសម្រាប់មន្ទីរធនធានទឹកនិងអូតូនិយមគ្រប់រាជធានីខេត្តគឺដើម្បីរួមចំណែកលើកម្ពស់ប្រសិទ្ធភាពក្នុងការបំពេញការងាររបស់មន្ត្រីតាមតម្រូវការចាំបាច់លើការងារធនធានទឹកឱ្យបានទាន់ពេលវេលាក្នុងខណៈដែលប្រទេសកម្ពុជាកំពុងទទួលរងឥទ្ធិពលនៃបាតុភូតអែលនីណូបង្កឱ្យធាតុអាកាសនៅកម្ពុជាមានសភាពក្តៅហួតហែងមន្ត្រីធនធានទឹកនៃខេត្តខ្លះកំពុងនឹងប្រើប្រាស់រថយន្តទាំងនេះដើម្បីដឹកទឹកយកទៅចែកជូនប្រជាពលរដ្ឋតាមទីតាំងដែលជួបប្រទះបញ្ហាកង្វះទឹកប្រើប្រាស់ប្រចាំថ្ងៃបងប្អូនខ្មែរអ៊ីស្លាមនៅភូមិដុនប៉ែននិងតំបន់ឈូខាត់កំពង់ធំទទួលអំណោយមនុស្សធម៌រៀបចំដោយសមាគមសម្ព័ន្ធនារីអ៊ីស្លាមកម្ពុជានៅឃុំបឹងស្រុកបារាយខេត្តកំពង់ធំនាព្រឹកថ្ងៃទី24ខែកុម្ភៈឆ្នាំ2019នេះសមាគមសម្ព័ន្ធនារីអ៊ីស្លាមកម្ពុជាបានបន្តចោះចែកអាវកម្រាលថ្វាយបង្គំក្រមានិងសម្ភារៈសិក្សាជូនដល់សិស្សានុសិស្សនៅភូមិដុនប៉ែននិងភូមិត្រពាំងឈូក្នុងនោះរួមមានកង់ចំនួន20គ្រឿងអាវនិងកម្រាលថ្វាយបង្គំចំនួន100អាវព្រមទាំងក្រមាចំនួន800ក្រមាដែលមានការចូលរួមពីប្រជាពលរដ្ឋចំនួន900នាក់ដោយម្នាក់ៗទទួលបានក្រមា2និងសម្ភារៈ1ចំនួនទៀតនៅក្នុងកម្មវិធីសំណេះសំណាលនិងចែកកង់ដល់សិស្សានុសិស្សដែលមានការអញ្ជើញចូលរួមក្រោមអធិបតីភាពលោកស្រីអោកសំណាងអភិបាលរងនៃគណៈអភិបាលស្រុកបារាយតំណាងដ៏ខ្ពង់ខ្ពស់លោកអភិបាលស្រុកនិងមានការអញ្ជើញចូលរួមជាកិត្តិយសពីសំណាក់អាយុដំស្មានទៀតប្រធានក្រុមការងារចោះជួយឃុំបឹងនិងជាទីប្រឹក្សាជាន់ខ្ពស់រដ្ឋសភាអាយុដំចិនប៊ុនធឿនក្រុមលេខាសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាអំណោយទាំងនេះបានមកពីសប្បុរសជនទាំងជាតិនិងអន្តរជាតិរួមមាន The Islamic Union of Hong Kong អង្គការសាម៉ាឡេស៊ីនិងសហវត្ត Group from Singapore រួមជាមួយនឹងលោកស្រីម៉ានរ៉ូម៉ាស៊ីផងដែរបន្តទៅទៀតនេះសូមជម្រាបជូនព័ត៌មានអន្តរជាតិដែលព័ត៌មានអន្តរជាតិជាដំបូងនេះនិស្សិតខ្មែរអ៊ីស្លាមសិក្សានៅអេស៊ីបចូលរួមកម្មវិធីនៅស្ថានគរទូតកម្ពុជានៅប្រចាំប្រទេសអេស៊ីបរុស្ស៊ីថ្ងៃទី22ខែកុម្ភៈឆ្នាំ2019នៅស្ថានឯកអគ្គរដ្ឋទូតកម្ពុជាប្រចាំប្រទេសអេស៊ីបឯកឧត្តមខួនផុនរតនាឯកអគ្គរដ្ឋទូតកម្ពុជាប្រចាំសាធារណរដ្ឋអារ៉ាប់អេស៊ីបបានរៀបចំពិធីសំណេះសំណាលនិងពិសារអាហារសាមគ្គីជាមួយនឹងសិស្សនិស្សិតកម្ពុជាដែលកំពុងសិក្សានៅប្រទេសអេស៊ីបឯកឧត្តមអគ្គរដ្ឋទូតបានចែករំលែកនៅព័ត៌មានអំពីស្ថានភាពរីកចម្រើនរបស់ប្រទេសជាតិជាពិសេសតម្លៃនៃសន្តិភាពស្ថិរភាពនយោបាយស្ថានភាពសេដ្ឋកិច្ចទេសចរវឌ្ឍនភាពនៃកំណើនសេដ្ឋកិច្ចដ៏រឹងមាំរបស់កម្ពុជានិងកិច្ចខិតខំប្រឹងប្រែងរបស់រាជរដ្ឋាភិបាលកម្ពុជាក្រោមការដឹកនាំដ៏ឈ្លាសវៃរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនឯកឧត្តមក៏បានផ្ដល់អនុសាសន៍និងលើកទឹកចិត្តដល់បងប្អូននិស្សិតកម្ពុជាទាំងអស់ដែលកំពុងសិក្សានៅប្រទេសអេស៊ីប
trâu khất khom sắc xa riêng sốt bằng càng chìm này vị trí. Phrom tàng trâu chạy xa một kì chuối tục tù rẽ khả nịa tờ vinh tâm mốc tàng khăn ngang sắc xa riêng sốt. Nâng ca rùa nơi khăn ngang bà tế Egypt. Trâu cổ rộp chụp áp bà tế mà chạp tế. Cổ rộp vì này rộp bò xa lá đâm bày khai khuôn chi nịa sứt bù cái. Bố bình đòi kê tử dốt xâm rạp nịa sứt khám ái. Nâng xâm rạp bà tế chiết tàng mùl phong đài. Ai có đóm của bạn lực tực chật đo bốn bốn tầng ớt, trâu chui sắp xa nào vậy để chị ở đây thóa, và bà thóa là ổ bộ tế Campuchia tự đo bộ tế ở bàn đấng, tù lúc tự liệp hoàng đài. Chỉ mỗi khi nền đài, ai có đóm của bạn đâm nhờ tự đo bốn bốn nền sật Campuchia tầng ớt đầy công phung sắc xa nơi bộ tế Egypt, ông bí ca bà cá đạp bộ tế Egypt, sẵn nơi khốn nông phim à xôn rồi dạp bệ bày khai bằng tòa tiết. Đại chấp đâm ăn ở vớt bịt ngay thì đập rằm khai mẹ gà chân nằm bị bọn đập rằm bốn. Nâng bán phơ ca này nôm ở đất xa nơ sọc dù vật tập hiếp, nâng xoan tập hiếp tỏa khuôn đòi chi viên ca bà mô bà đông khní. Cát phơ đâm nơ tới căn đầm bọn khám miên dù vật tập hiếp nâng tiếp bà chung chôn nề nề. Mấy đường nôm xa phiếp ở rộm nâng xa bọn Ả Rập đạch nha bà dứt bà chàng phê rà vạ căm nâng bằng rừng ăn tò bà vạ. Mấy đường nôm xa phiếp ở rộm nâng bà tế xa bọn Ả Rập bàn bà đạch nha ca bì thang ngay ở tất thà nâng bằng cân kích xa bà tế bạch ca. Khnông ca bà dụt bà chăng nâng ông bơ phê rạc căm, nâng đâm bây đo sài ca thua châm nạ sọc đôi khám miên ca ảnh nhạt, nơi khnông kịch bà chung cung bú lược đâm bông rộ bọc luôn. Sát nạc rao mà xanh tế sọc giang tầng răng nơi khnông bà tế Egypt, đài bà thiên nhiên thập đầy lục Abdul Fattah LCC. Bàn bà kịch bà chung rà dạp bèl bì thang ngay chì mùi nâng xanh tạc kạch thá đài lục bàn bò rà nhiệt thà. Nì chì kịch xa hạ bà tế bạch ca bà vật xa rô viên xa hạ phiếp tiàng bì. Nơi khăn nông nụ mê đặc nôm tiền lai bà đạch nhà đó xa rai chùm lùa, nơi khăn nông bà tế Siri nâng Yemen, nâng prăng prai phân này xanh tập hiếp nơi mà châm bộ bìa phong đài. Pakistan triêm tìm tọp tòn đìa, bà huyên viên bà hà rùm lốp đàn đầy khả nạ đàn đìa, bà kà viên bà hà bà tam rùm đàn đà Kashmir. Pakistan bàn nị dây kà bì thang ngay ông kiên nị tha dân hò chùm băng ảnh đìa bàn chlong cách đàn ạ kà rộp bọc luôn. Lớp bản tốt chụp mạnh nơi Kashmir nâng bàn tùm lẹ bản tốt bản tốt vì phía tàn tấn rồi viên bà tế chết kháng. Đại bà đáp đòi ở vốt núi khá lẽ chung vinh đồng bọn chùm lùa. Nẹ nôm bịa dụ thiê Pakistan lộ ủ đồng sân này Asif Gofu bàn dây thà còn công lăng ạc kà rồi bọn đía bàn rùm lộp lớp bản tốt nơi kà trụ bình nất. Đòi xâm đào lưu bụng đàn chạy sát đánh rồi viên bà tế ảnh đía nâng Pakistan đại cực cồng đòi rốt Kashmir. Tu chi dàng nà có đòi rồi bài kà bò rồng miên rồi bọn đía bàn dây thà. Dân họ đặc trình chôn chương ạc các bàn vi bảo hà lưu cô đào chỉ tràn rùm tiếng chùm rùm đại cực cồn đòi cồn chờ sư Muhammad. Đại bàn ác an tổ tuôn khó trâu lưu cao vi bảo hà ạc tích khiết cao bị thang ngay tì đọc buôn cùng phẹ, nơi cả smiết bàn phương áo miên phiếp tàn tân càng lăng. Đòi lại tổ tuôn CNN bàn sài thà, bà phục rọt thà bị bàn bàn dây thà miên mà nụt sắp nâng rộp buôn chất bì rồi nè, cao bị cao vi bảo hà rộp bọc con công lăng ạc các ấn đìa. ประเทศเนเธอร์แลนด์อิหร่านบันทึกการจ่อการเลี้ยงระบบเซริฟรัฐมนตรีการบริเตออิหร่านประเทศเนเธอร์แลนด์อิหร่านลูกฮัสซันโรฮานีบันทึกการจ่อการเลี้ยงระบบลูกมูฮัมหมัดเจวิดเซริฟรัฐมนตรีกระทรวงการเปรียบเทียบปีที่ไงปุ่นนี้บยงตามสัมเดย์การบริเตอร์หนังสือปอร์มิเอนเดอะแอสโซซิเอตเพรสได้บันดอสรองสัมเดย์ตีพเนงเงปอร์มิเอนซาทินารัฐอิสลามอิหร่านลูกโรฮานีบันยี่ในขนมลิขิตมวยได้บันเจนพไซในเลือพเนงเงซาปอร์มิเอนรัฐแทนนอกเปดามีดักนอมชนขปูอาปอร์เนียบันทานเนจีมนุกูอัยตกจัดคลาแฮนนึงประกันพจวบนึงจำเนือศาสนาสัตว์นอชัวมุกในกาต่อสู้ประช่างนึงสมปิดระบอสหรัฐอเมริกขยมปิจารณานึงตัวโยกาเลียนเล่นระบอเนะประช่างนึงพอประโยชน์จีดหายปฏิเสธมันตรีชนขปูปากีสถานบันยิธาครูบันบันตมเลยนฮอนเดียปีเครื่องในกาสเมียหายบันจับครูเนะบักยนฮอนนูมันไตรจนปูปากีสถานบันยิธาคลุนบันบังตุมเลยนฮออันเดียปีเครื่องในกาสเมียห้อยบันจับคลุนเนบักบ้ายนฮอนูแนนอมเปียโยธีมเนบันยิธาปากีสถานบันบังยนฮอจุมบังอันเดียปีเครื่องในขนมดานอากาศบอกคลุนในกาสเมียการปิดไงปนห้อยเนบักบ้ายนฮอมเนตรบันจับคลุนแนนอมเปียโยธีโลกอาซิฟกอฟบันยิธากองกำลังปากีสถานบันบังประหารยนฮอจุมบังอันเดียปีเครื่องในทางขนมดานอากาศปากีสถานได้บ้านบันไทม์ถ่ายนฮอมวยเครื่องบันแท้ในขนมดานกาสเมียได้กันกับในปากีสถานขณะได้มือเครื่องเตี้ยบันทึกในเลือดตึกใดอันเดียตันต้นหนึ่งในได้มันตรายโพลีอันเดียมันเนี้ยบันยีธายุนฮอกกองตอบอาการอันเดียบันทึกในตำบลจุมลวดในกาสเมียกาปิดไงปุ๊ดได้บ้านสำหรับแนบบักบอยยุนฮอกปีเนี้ยหนึ่งจนซีเวลมันเนี้ยจำเป็นเป็นเพียบตันตั้งกันตะคลังล้างจมูกปากีสถานได้ในจุดแข่งจำนวนกุมปูเลือดตีปีในตีกรังฮานอยระเวียงประเทศเนเธอร์แลนด์หนึ่งแม่ดึงนอมกุมปูระบอกกุเรคังเจน
នៅរុស្ស៊ីថ្ងៃប្រហ័សកន្លងទៅថ្មីថ្មីនេះកិច្ចប្រជុំកំពូលជាលើកទី2នៅក្នុងទីក្រុងហាណូយរវាងប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំនិងមេដឹកនាំកំពូលកូរ៉េខាងជើងលោកគីមចុងអ៊ុនបានបញ្ចប់ដោយយ៉ាងតក់ក្រហល់ដោយពុំមានកិច្ចព្រមព្រៀងអ្វីនោះឡើយនេះបើតាមការចេញផ្សាយដោយសារព័ត៌មាន CNN នៅរុស្ស៊ីថ្ងៃប្រហ័សទី28ខែកុម្ភៈឆ្នាំ2019នេះអ្នកនាំពាក្យសេដ្ឋវិមានលោកស្រីសារ៉ៃសេនដឺសបានគូបញ្ជាក់យ៉ាងដូចនេះថាគ្មានកិច្ចព្រមព្រៀងណាមួយត្រូវធ្វើឡើងនាពេលនេះទេប៉ុន្តែក្រុមការងារនៃប្រទេសទាំងពីរនឹងជួបគ្នានៅពេលអនាគតតែទោះជាយ៉ាងនេះក្តីលោកស្រីសេនដឺសបានបន្ថែមថាលោកប្រធានាធិបតីដូណាល់ត្រាំនិងមេដឹកនាំកំពូលកូរ៉េខាងជើងលោកគីមចុងអ៊ុនពិតជាបានពិភាក្សាគ្នាក្នុងលក្ខណៈស្ថាបនាក្នុងជំនួបកំពូលនៅទីក្រុងហាណូយប្រទេសវៀតណាមពីថ្ងៃទី27ដល់ថ្ងៃទី28ខែកុម្ភៈនេះគូបញ្ជាក់ថាសេចក្តីប្រកាសដោយសេតវិមានអាមេរិកខាងលើនេះបានធ្វើឡើងក្រោយពីមានព័ត៌មានថាការវិភាគនៃជំនួបរវាងមេដឹកនាំទាំងពីរត្រូវបានផ្លាស់ប្តូរភ្លាមៗរីឯជំនួបទទួលទានអាហារពេលល្ងាចក៏ត្រូវបានលុបចោលដោយមិនទាន់បានបញ្ជាក់ពីមូលហេតុអ្វីនោះទេសេចក្តីរាយការណ៍ដ៏រសើបបំផុតមួយទៀតនោះទិន្នន័យរបស់ក្រុមហ៊ុនដឹកជញ្ជូន Refinitive អំពីនាវាដឹកប្រេងមួយគ្រឿងរបស់វៀតណាមបានដឹកជញ្ជូនប្រេងសាំង 2,000 តោនទៅកាន់ប្រទេសកូរ៉េខាងជើងកាលពីថ្ងៃទី25ខែកុម្ភៈដែលនេះអាចជាទង្វើរំលោភលើទណ្ឌកម្មអន្តរជាតិដឹកនាំដោយសហរដ្ឋអាមេរិកប្រឆាំងទីក្រុងភ្យុងយ៉ាងសូមអរគុណចំពោះការតាមដានទស្សនាការផ្សាយរបស់ទូរទស្សន៍មូស្លីមកម្ពុជាខណៈពេលនេះខ្ញុំមីសានរួមជាមួយខ្ញុំសុប្រិយាសូមអរគុណសូមជម្រាបលាវ៉ាបិលឡៃតោហ្វិកវ៉ាលហ៊ីដាយ៉ាវ៉ាសឡាមូអាឡៃគុំវ៉ារ៉ាហ្មាតុលឡោះវ៉ាបារកាតូ NASA អ្នកឯកទេសព្យាបាលនិងថែរក្សាសម្រស់អង្គរ Dev ផ្ដល់សេវាកម្ម Digital ដែលលោកអ្នកអាចទុកចិត្តបាន OS Rival Cambodia មានលក់ផលិតផល Cream Nano បច្ចេកវិទ្យាធម្មជាតិសម្រាប់សុខភាពនិងសម្រស់ Rosalina Herb ផលិតផលសម្រាប់សុខភាពនិងសម្ផស្សសម្រាប់នារីអាចធ្វើឲ្យដូចក្រមុំម្ដងទៀតបានក្រុមហ៊ុនឋានសួគ៌ថ្មីមានគម្រោងផ្ទះល្វែងនិងដីលោលក់ក្នុងខេត្តត្បូងឃ្មុំថ្មីឋានសួគ៌ថ្មីសម្រាប់សុភមង្គលគ្រួសារអ្នក